រឿងអ្នកតាក្រហមក អ្នកតាក្រហមកស្ថិតនៅភូមិមហារាជ សព្វថ្ងៃគេហៅថាភូមិឈើទាល សង្កាត់បឹងត្រាញ់ ស្រុកសំរោង ខេត្តតាកែវ អ្នកតានេះមានខ្ទមធ្វើដោយឈើប្រក់ស្លឹកចិញ្ចាំងក្តារ អ្នកស្រុកទើបនឹងសង់អាស្រមថ្មីមួយទៀតដោយស៊ីម៉ង់នៅទន្ទឹមគ្នានឹងខ្ទមចាស់ពីមុន នៅពីខាងក្រោយអាស្រម មានដំបូកហើយមានដើមឈើដុះសុំទ្រុំតាំងនៅលើដីទួលមួយខ្ពស់ដែលអ្នកស្រុកនេះនិយមហៅថាលោកតាភូមិ។ លោកតាម្នាក់និយាយថា អ្នកតានេះមិនដឹងជាមានពីកាលណាទេ គាត់កើតឡើងដឹងក្តីកាលណាក៏ឃើញអ្នកតានេះតែម្ដង ប្រហែលជាកើតមានពីត្រឹមសម័យដែលមនុស្សមកតាំងនៅលើភូមិមហារាជនេះ។ អ្នកតានេះមានឥទ្ធិពលលើអ្នកស្រុកភូមិនេះណាស់ ចេះជួយថែរក្សាសេចក្តីសុខ និងជួយរកយុត្តិធម៌ឲ្យអ្នកស្រុកភូមិទៀតផង។ សម័យដើម កាលបើមានរឿងរ៉ាវផ្សេងផ្សេងកើតឡើងរវាងអ្នកភូមិ ឬមានការឈ្លោះទាស់ទែងគ្នាជាដើម គេតែងទៅប្តឹងស្បថចំពោះមុខអ្នកតានោះ រាប់រៀបតាមដំណើររឿងរៀងៗខ្លួន ហើយមានសូត្រពាក្យស្បថផាមធានទៀតផង។ គូវិវាទទាំងពីរក៏សុខចិត្តរៀងៗខ្លួនជាការស្រេច មិនបាត់ប្តឹងផ្ដោដល់រដ្ឋការមុខក្រសួងទៀតទេ។ ពាក្យសម្បត្តិនេះឃើញថាសាកសិទ្ធមែន បើអ្នកណាប្រព្រឹត្តពុំសុចរិតទៀងត្រង់ទេ អ្នកនោះមុខជាអន្តរាយ រហូតដល់ស្លាប់យ៉ាងទាន់ហន់ក៏សឹងមាន។ ម្យ៉ាងទៀត អ្នកតានេះស្អប់ណាស់មនុស្សណាពាក់មួក ជិះដំរី និងស្ត្រីមានផ្ទៃពោះដារកាត់មុខមិនបានទេ នឹងបណ្ដាលឲ្យរលូតកូន បើអ្នកមានបុណ្យស័ក្តិនឹងធ្លាក់បុណ្យស័ក្តិ។ អ្នកស្រុកខ្លាចហើយមិនហ៊ានប្រព្រឹត្តបំពានចំពោះរឿងនេះទេ។ អ្នកស្រុកដំណាលតមកថា ប្រមាណជា40ឬ50ឆ្នាំកន្លងទៅហើយ មានតាចាស់ម្នាក់ឈ្មោះង៉ែត ប្រពន្ធឈ្មោះលឿង ផ្ទះគាត់នៅចម្ងាយប្រមាណ400ម៉ែត្រពីទិសអាគ្នេយ៍នៃអាស្រមអ្នកតានោះ។ តាង៉ែតជាអ្នករកស៊ីធ្វើទឹកត្នោត គាត់បានធ្វើទឹកត្នោតមួយដើមក្បែរខ្ទមអ្នកតានេះឯង។ ពេលដែលឡើងកែបត្នោតនោះម្ដងម្ដង តាង៉ែតជាក់តែជ្រលុះមាត់កដោយកែបទៅវាបាក់ឬក្រឡាត់ផ្កាត្នោតពីគ្នាប។ អ្នកតានេះខឹងណាស់ ក៏ច្រានតាង៉ែតទម្លាក់ពីចុងត្នោតមកដី ហើយទៅចូលរូបអ្នកស្រុកម្នាក់ឲ្យនិយាយថា លោកតាមិនឲ្យតាង៉ែតធ្វើទឹកត្នោតទៀតទេ ឲ្យរកស៊ីអ្វីដទៃទៀតទៅ កុំដើរកែបផ្កាគេទៀត គេឈឺណាស់ គ្រោះជាតាង៉ែតមិនស្លាប់ក្នុងពេលនោះ តែគាត់ជាស្រាកស្រានពីជំងឺមានកម្លាំងស្រួលឡើយគាត់ក៏ចាប់ផ្ដើមធ្វើមុខរបរឡាមត្នោតទៀត ធ្វើដើមដដែលនឹងពេលនោះ អ្នកតាក្រហមក៏អ្នកតាភូមិក៏លែងច្រានតាំងង៉ែត ហើយអ្នកតាគាត់ខឹងខ្លាំងណាស់ ដែលប្រដៅតាង៉ែតមិនស្ដាប់ ចាប់តាង៉ែតទៅដាក់ច្រវាក់នៅនឹងសសរខ្ទឹមអ្នកតាអស់មួយយប់មួយថ្ងៃ ហើយប្រពន្ធកូនបាត់តាង៉ែតដើររកមិនឃើញសោះ រកចុះរកឡើងក៏ឃើញតាង៉ែតនៅឯខ្ទឹមអ្នកតា។ ពេលនោះតាង៉ែតឃើញប្រពន្ធកូនដើរចូលទៅ ហើយស្រែកប្រាប់ថា អញទៅមិនរួចទេ អញជាប់ច្រវាក់ជើងហើយ។ ឮដូច្នេះ ប្រពន្ធកូនខំទាញគាត់ចេញពីខ្ទឹមអ្នកតា តែគ្មាន កំរើកសោះ ទាញយ៉ាងណាក៏ទាញមិនរួច។ គេឃើញជើងគាត់ទាំងពីរពាន់ជាប់នឹងសសរខ្ទឹម ហើយឮស្នូរច្រវាក់ច្រវើក្បែរគាត់នោះ ដែលប្រពន្ធកូនខំទាញទាល់តែអស់ចំណេះ នៅតែមិនរួច ក៏ត្រាស់តែបែបន់ចុះញោម សុំឲ្យអ្នកតាលែងតាង៉ែតនោះមកវិញ។ អ្នកតាក៏លែងតាង៉ែតឲ្យមកជួបជុំប្រពន្ធកូនវិញដោយធម្មតា។ តាំងពីពេលនោះមក អ្នកស្រុកអ្នកភូមិក៏នាំគ្នាជឿសពចំពោះអ្នកតាឥតងាករេ ហើយគេតែងតែបន់គ្រប់គ្នាក្នុងពេលណាដែលមានទុក្ខព្រួយឬបាត់របស់ទ្រព្យផ្សេងផ្សេង ឬក៏ចង់បានជ័យជំនះនៅក្នុងលេងល្បែងស៊ីសងជាដើម។ គោលបំណងនៃការបន់នោះច្រើនតែបានសម្រេចដោយបំណងរៀងរហូតមក។ ឯរបៀបតង់វៃសាមលូដីពីមួយកោស្លាថ្មដូងលួយ ហើយនឹងមន់ស្ងមួយ ឬមន់ថត់ ហើយនឹងនំចេកប្រាក់តង់ទៅតាមដែលគេបែបន់។ ហើយរបៀបឡើងអ្នកតាក្រហមឬអ្នកតាភូមិនេះគេកំណត់ធ្វើនៅថ្ងៃទី13កើតខែវស្សារៀងរាល់ឆ្នាំ អ្នកស្រុកមហារាជភូមិឈើទាលរៀបចំធ្វើវិធីនេះរៀងរាល់ឆ្នាំ ឆ្នាំខ្លះគេធ្វើបង្ហាញរួចហើយនិមន្តព្រះសង្ឃចម្រើនព្រះអម្រឹតរួចទេសនាព្រឹកឡើងនិមន្តព្រះសង្ឃមកដាស់ឆាន់ដល់ពេលល្ងាចទើបគេចាប់ធ្វើពិធីបញ្ជារូបប៉ុន្តែមានឆ្នាំខ្លះគេធ្វើពិធីបញ្ជារូបមានតែម្ដងទេ មិនមាននិមន្តព្រះសង្ឃមកឆាន់ទេ អ្នកតានោះមានរូបសម្បូរជាតិភេទប្រុសសម្រាប់ចូលមកនិយាយកិច្ចការជាមួយនឹងកូនចៅអ្នកតារូបសមោមនោះមានអាយុប្រមាណជាង50ឆ្នាំ គឺអ្នកតាក្រហមក៏មកចូលជាន់តែម្ដងទេគ្មានអ្នកណារើទេប៉ុន្តែមកខាងក្រោយរូបនោះគឺកាន់តែចាស់ចូលជាន់ឡើងកើតអ្នកតាស្រុកក៏រើរូបថ្មីផ្សេងទៀតហើយគេបួងសួងថាបើលោកតាស្រឡាញ់អ្នកណាចូលរូបនោះចុះព្រោះអីរូបមុនចាស់ណាស់ហើយគេបួងសួងរួចហើយក៏ចាប់លេងភ្លេងខ្មែរឲ្យអ្នកតារើសរូបចូលទៅសពថ្ងៃនេះគឺចូលរូបតាអនដែលជារូបថ្មីអាយុជាង50ឆ្នាំប្លាយដែលទៅនឹងចូលធ្វើសំណឹងក្នុងឆ្នាំ1966មុននេះគាត់នៅភូមិខ្នាអងសង្កាត់បឹងត្រាចស្រុកសំរោងតាកែវនៅថ្ងៃមុន13កើតខែវស្សាអ្នកស្រុក2នាក់ដារីអង្គាប្រាក2នាក់ភូមិទាំងអស់គ្នាដើម្បីយកទៅទិញប្រដាប់ប្រដាដើម្បីធ្វើពិធីគេទិញអ៊ីវ៉ាន់គ្រប់ហើយគេក៏ចាប់ធ្វើស្លាថ្មដៃមួយគួរយកទៅដាក់ក្នុងខ្ទឹមដាក់តាព្រមទាំងមានចេកនំបង្អែមចង្អាបជាដើមហើយដាក់ថ្វាយក្នុងរោងនោះទៅហើយក្រៅពីនេះមានធ្វើសង្ឃឹមទៅតឹង60បណ្ដោយ1ម៉ែត្រមកផ្សៃនៅក្នុងសង្ឃឹមនោះគេដាក់ស្រូវអង្ករពោតសណ្ដែកនិងល្ងអំបិលប្រហុកនិងបាកាសដែលអ្នកស្រុកភូមិគេយកមកដាក់ស្រូវអង្ករគេដេរស្រោមតូចៗច្រកគ្រប់គ្នារួចយកមកដាក់ក្នុងម្នាក់មានស្រូវមួយបោមានអង្ករមួយបោហើយនឹងប្រាក់1រៀលបាយសម្លស្រសម្រាប់ដាក់លើហឹងនិងបាយសម្លសម្រាប់ឲ្យពួកញាក់ភ្លេងបរិភោគគេធ្វើជ្រូកមួយដាក់លើស្គាន់និមន្តស្កៅមួយគូបង្អែមមួយគូចង្អាប់មួយគូគ្រប់មុខសុទ្ធតែមានគូទាំងអស់ហើយមានពេលមួយប្រវែងមួយហាត់រៀងចាក់ទៅកងកែងស្មើក្នុងពេលគេដាក់បាយសម្លៃចេកឈ្នំគ្រប់មុខអីវ៉ាន់ដាក់មានហើយមានពេលមួយទៀតរៀងឈើកោនមាន6ថ្នាក់3ហើយមានត្រង់ទ្រាយពេលប្រហែលនឹងអាពណ៌សន្ទ្រក្នុងពេលនេះគេដាក់បង្អែមចង់អាដោយពេលដែលរៀងចាក់ទុកកោងកែងស្មើនោះដែរនៅខាងមុខរោងអ្នកតាគេក្រៅកន្ទេលហើយរៀបដាក់ប្រដាប់ប្រដាល់ទាំងអស់ឲ្យរូបអង្គុយលើកន្ទេលក្រហមក្បែររបស់ទាំងអស់នោះហើយបែរមកទទឿតខាងកើតនៅពីមុខមានរោងមួយហើយរោងមានមាន់ដណ្ដើមស្លាបក្រមួនស្លាបពាកែវ5មាត់បារី5ទៀតអ៊ុតហើយមួយគូម្លូ3សន្លឹកស្លាមួយប្រាក់2000រៀលដែលគេដាក់ឲ្យរូប9ដែលអង្គុយបចិនទទួលក្រមាដៃទាំងពីរចាប់រងរបៀបទ្រូបន្តិចពីមុខរូបនោះគេរៀបឆ្វេងស្ដាំជាជួរមាន់មួយគូបង្អែមចង្អាសមួយគូជ្រូកដាក់កណ្ដាលខាងមុខបង្អែមនិងចង្អាបឯទៀតនិងពេលឯទៀតគេដាក់ពេលសង្ឃឹមហើយសង្ឃឹមក៏គេដាក់មុខឈរមុខរកមុខអ្នកតាដែរនិងក្រុមភ្លេងមួយវងមានទ្រំបឿភក់ហើយនឹងអ្នកច្រៀងម្នាក់ស្គរពីពេលបញ្ជារួមលេងភ្លេងប្រគំពេលភ្លេងកំពុងតាលេងរូបឈរថ្មឹងហាក់ដូចជាស្ដាប់ភ្លេងនឹងចម្រៀងបើអ្នកចម្រៀងច្រៀងមិនត្រូវទេរូបចាប់ច្រៀងម្ដងទើបអ្នកតាក្រហមចូលពេលចូលរូបមុនដំបូងអ្នកតានិយាយភាសាឡាវរួចទើបនិយាយជាភាសាខ្មែរតាមក្រោយមានម្នាក់សូត្រនឹងថ្វាយដង្វាយដែលតាមទម្លាប់អ្នកស្រុកហៅថាជើងព្រះ ជើងព្រះនេះចេះនិយាយភាសាខ្មោចដូចដួង គេថាមហាល័យជែក គេថាត្រសូល ជាដើមលុះអ្នកស្រុកនោះគេសូត្រពីសុខទុក្ខអ្នកភូមិ និងសូមកុំឲ្យមានជំងឺអសន្នរោគអួតព្រោះជំងឺមុននេះ អ្នកស្រុកខ្លាចណាស់សូមឲ្យមានទឹកភ្លៀងបរិបូរណ៍សូមកុំឲ្យមានដង្កូវស៊ីស្រូវកុំឲ្យស្រូវពាយជាដើម បន្ទាប់មករូបអ្នកតាចូលនោះចាំឲ្យចំណីខ្មោចព្រាយពេលដែលឲ្យចំណីគេបង្វែរសង្ឃឹមនោះឲ្យបែរមុខចេញរូបចូលនោះចាប់យកអង្គមកភ្លឹមរួចបាយទៅលើប៉ែននិងសង្ឃឹមរួចចាប់លាងមកបាច់លើប៉ែននិងសង្ឃឹមទៀតហើយគេឲ្យជូនប៉ែននិងសង្ឃឹមនោះទៅមុនពេលយកសង្ឃឹមនិងជូនប៉ែននោះទៅនោះគេត្រូវចាក់បាយចាក់សម្លាចាក់បង្អែមចង្អាបដាក់លើប៉ែននិងសង្ឃឹមរួចនាំគ្នាសែនប៉ែននិងសង្ឃឹមនោះចេញទៅឯរូបនោះក្រោកឈរដៃកាន់ដំបងរឿងដាវក្រវីលោតដាវតាមក្រោយអ្នកសែងសង្ឃឹមនោះទៅដែរអ្នកលេងភ្លេងបទពីដើមមនុស្សក៏ក្រកដើរហែវទៅទាំងអស់គ្នាបានចម្ងាយ50ម៉ែត្រឬ100ម៉ែត្ររួចត្រឡប់មកវិញតែអ្នកសែងសង្ឃឹមភ្លេងនិងអ្នកហែវទាំងអស់ចេះតែហែវទៅមុខទៀតបានចម្ងាយ500ម៉ែត្រទើបដាក់សង្ឃឹមនិងប៉ែវចោលភ្លេងក៏ឈប់លេងអ្នកហែវក៏ត្រឡប់មកវិញ រីឯប្រដាប់ប្រដានៅលើសង្ឃឹមតាំងប៉ុន្មានត្រូវអ្នកសែងចាក់ការគឺមន់ស្ងោជ្រូកគេបេះតែស្លឹកត្រចៀកបន្តិចនិងក្បាលបន្តិចជើងបន្តិចនិងកន្ទុយដាក់លើសង្ឃឹមនោះទៅសល់ប៉ុន្មានគេនាំគ្នាចែកគ្នាបរិភោគប៉ុន្តែបើស្រុកកើតមានជំងឺអាសនរោគឬអត់តែបើមានធ្វើពិធីនេះគេមិនដែលហ៊ានយករបត់អ្វីមកវិញទេទុកចោលនៅទីនោះហើយសូម្បីតែសត្វតិរច្ឆានក៏មិនហ៊ានស៊ីផងសម័យសប្តាហ៍ថ្ងៃនេះពេលរៀបឡើងអ្នកតាក្រហមមិនមានដាក់ជ្រូកទាំងមូលដូចមុនទេគេទិញតែក្បាលនិងជើងនិងកន្ទុយជាការស្រេច។